ហៀងលីហេងស៊ីង challenge ខ្ញុំឲ្យពាក់ខោអាវមួយកាផ្លេនេះឲ្យបាន48ម៉ោងបើសិនជាខ្ញុំអាចធ្វើបានគឺខ្ញុំអាចមានសិទ្ធិទៅបញ្ជាពួកគាត់ហើយខ្ញុំនឹងបញ្ជាឲ្យស៊ីងទៅថាបលីហេងហើយលីហេងទៅថាបហៅហៀងតែបើសិនជាខ្ញុំអត់អាចធ្វើបានទេពួកគាត់មានសិទ្ធិបញ្ជាខ្ញុំវិញហើយដើម្បីអាចទៅយកឈ្នះ challenge នេះបានណាគឺខ្ញុំត្រូវតែមានគម្រោងការទី1គឺខ្ញុំនឹងជ្រើសយកខោអាវណាដែលខ្ញុំគិតថាខ្ញុំអាចពាក់បានរហូតដល់2ថ្ងៃយ៉ាងណា challenge មួយនេះគឺខ្ញុំមិនមែនធ្វើវានៅក្នុងប្រទេសខ្មែរគឺខ្ញុំនឹងទៅធ្វើវានៅឯប្រទេសម៉ាឡេស៊ី Okay អ្នកនរគ្នាអញ្ចឹង challenge គឺយើងចាប់ផ្ដើមហើយហើយឥឡូវនេះគឺម៉ោង5ម៉ានម៉ោងម៉ានប្រូម៉ោងម៉ានហើយម៉ោងម៉ានហើយម៉ោង7យេអញ្ចឹងបាន1ម៉ោងហើយគឺខ្ញុំចាប់ផ្ដើមតាំងពីម៉ោង6ព្រឹកមិញ ហើយពួកយើងក៏បានបញ្ញាបញ្ញាឡើងទៅលើយន្តហោះហើយធ្វើដំណើរទៅកាន់ប្រទេសម៉ាឡេស៊ីប្រហែលជាមួយម៉ោងក្រោយមកពួកយើងក៏បានមកដល់ប្រទេសម៉ាឡេស៊ីហើយក៏បានធ្វើការចុះចតរួចក៏បានជួបជាមួយនឹង tour guide របស់យើងហើយនេះគឺជាចូសឹបគាត់នឹងនាំពួកខ្ញុំដើរលេងក្នុងប្រទេសម៉ាឡេស៊ីនេះ Okay, by the way, my name is Vincent and my coach captain is Mr. One. One. One, ah, number one. You can call number one. Ah. មកទទួលក្រោយមកពួកយើងក៏បានមកដល់សណ្ឋាគារ Lexus Suite ហើយពួកគាត់ណាទទួលស្វាគមន៍យើងបានល្អខ្លាំងមែនតើនៅនេះគឺមានផាសុកភាពហើយនេះទឹកនេះឆ្ងាញ់សាហាវអញ្ចឹងក៏មិនបង្អង់យូរដែរពួកយើងក៏បានធ្វើដំណើរទៅតាមបន្ទប់រៀងៗខ្លួនហើយបន្ទប់របស់ខ្ញុំណាគឺមើលទៅឃើញទេសភាពស្រស់ស្អាតខ្លាំងមែនតើនៅពេលណាំងនេះនិយាយពីថាអូវិញស្អាតហ្មងមើលពីលើហើយក៏ដល់ម៉ោងបាយផងដែរពួកខ្ញុំក៏បានធ្វើការញ៉ាំម្ហូបរបស់ម៉ាឡេស៊ីសម្រាប់ខ្ញុំខ្ញុំគិតថាម្ហូបម៉ាឡេស៊ីឆ្ងាញ់ប៉ុន្តែមានគ្នាយើងក៏គាត់អត់អាចញ៉ាំបានដែរគាត់ហូបបង្គាជាតិយ៉ាងណាខ្ញុំក៏បានឲ្យ3នាក់ហៅហៀងលីហេងនិងស៊ីងធ្វើការសរសេរពាក្យមួយហើយពាក្យនោះហ่าបើសិនជារបស់ដែលខ្ញុំអាចប្រើការបានខ្ញុំនឹងយកលុយរបស់ខ្ញុំទៅទិញហ្មង កំពត អញ្ចឹងបន្ទាប់ពីញ៉ាំបាយហើយពួកយើងក៏បានបន្តដំណើរមកឡើងនៅលើអគារមួយដែលខ្ពស់ជាងគេនៅក្នុងពេលហ្នឹងបន្ទាប់ពីដើរលេងញ៉ាំបាយល្ងាចអស់កម្លាំងហើយពួកយើងក៏បានមកដល់សណ្ឋាគារ បាទឥឡូវនេះគឺម៉ោង1ហើយបាទខ្ញុំទំតែមកដល់មិញមិញហ្នឹងមកដល់ហើយប៉ុន្តែរបៀបអស់កន្លះពេកទៅអត់ទាន់បានលុបមុខដោះធ្មេញទេចឹងឥឡូវទំមកលុបមុខដោះធ្មេញទេ ហើយខ្ញុំនេះគឺពាក់អាវតែមួយកាផ្លេនឹងទេនិយាយពីថាស្អុយខ្លួនខ្លាំងសាហាវមែនតែនមកដល់នេះគឺខ្ញុំមិនចង់ដោះអាវទេប៉ុន្តែខ្ញុំក៏ត្រូវការដោះអាវដើម្បីធ្វើការងូតទឹកដែរ Hello អ្នកនរគ្នាថ្ងៃថ្មី with the same outfit, yes. 24ម៉ោងហើយ24ម៉ោងអូមែន24ម៉ោង26ម៉ោងហើយព្រោះឥឡូវហ្នឹងម៉ោង8ហើយឥឡូវគេរៀបចេញទៅឡើងភ្នំទៀតអញ្ចឹងអាហ្នឹងគឺកាន់តែពិបាកមែនតើសម្រាប់ខ្ញុំគឺបែរគេថាខ្ញុំធ្វើបាន1ម៉ោង ដឹងច្រើនកន្លះថ្ងៃទៀត យ៉យ ខ្ញុំជឿថាពេលនេះអាចត្រង់បាន អឺខ្ញុំត្រូវធ្វើបានដោយសារតែខ្ញុំចង់បញ្ជាឲ្យស៊ីងទៅថើបហៅហៀងហើយហៅហៀងទៅថើបលីហេ ស្អែកឡើងខ្ញុំក៏បានធ្វើការពាក់នៅសម្លៀកបំពាក់មួយឈុតនេះដដែលហើយក៏បានធ្វើការដើរសួរគេដែរតើចាំមើលគេចាប់អារម្មណ៍ថាខ្ញុំពាក់អាវដដែលអត់ ពាក់បាន1ម៉ោងហើយ 26ម៉ោងហើយ 26ម៉ោងហើយជុំ អាវនឹងសុំវិញមែន ហ្នឹងហើយ មានអ្នកខ្លះចាប់អារម្មណ៍មានអ្នកខ្លះអត់ចាប់អារម្មណ៍ប៉ុន្តែពួកយើងក៏បានបន្តដំណើរមកទៀតហើយក៏បានធ្វើការយកខោអាវមកសកួរដែរអញ្ចឹងថ្ងៃនេះផងដែរពួកយើងក៏បានធ្វើដំណើរទស្សនានៅលើភ្នំមួយនៅក្នុងពេលណាំងហើយក៏បានធ្វើការជិះរថភ្លើងឡើងទៅដល់លើនោះឃើញទេសភាពស្រស់ស្អាតខ្លាំងមែនទែនបើសិនអ្នកគ្នាកំពុងតែស្វែងរកទិសដៅធ្វើដំណើរកម្សាន្តនៅថ្ងៃបុណ្យអុំទូកខាងមុខនេះខ្ញុំលើកទឹកចិត្តឲ្យមកពេលណាំងនិយាយពីថាអូយសប្បាយសាហាវខ្លាំងមែនទែនហើយទំនាក់ទំនងកម្ពុជាជាមួយម៉ាឡេស៊ីក៏កាន់តែល្អដែរអញ្ចឹងយើងមកគាំទ្រគាត់វិញគាត់គាំទ្រយើងយើងគាំទ្រគាត់វិញគាត់ជួយយើងយើងជួយគាត់វិញតែឥឡូវនេះខ្ញុំចង់ដឹងថាតើវិញលីហេងហៅហៀងអាសេសុំអីហ្នឹងអីគេព្រោះអីបើសិនជារបស់ហ្នឹងខ្ញុំអាចប្រើការបានក្នុងការធ្វើ challenge ខ្ញុំខ្ញុំនឹងទិញពីពួកគាត់ឥឡូវបាន39ម៉ោងអី ខ្ញុំនិយាយក្នុងវីដេអូហ្នឹងបានហើយ បានណាចុយមានអី ខ្ញុំខ្ញុំខ្ញុំ សេសុំអីហ្នឹង ទៅសេអឺពាក្យថាស្រោមអនាម័យ ចុយស្អុយ ហើយស្អុយ ហៀងសុំអញតសេអីគេ សេស្លាបព្រា អឺហើយយកសាព្រាមកស្អីព្រោះលីហេងខ្ញុំជឿជាក់លីហេងអាចថាជួយខ្ញុំបានតើសរសេរអ្វី ខ្ញុំសរសេរថា ឯងចង់ឲ្យមើលក្រដាសខ្លួនឯង តែចាំមើលកណ្ដាលមើលកណ្ដាល មើលកណ្ដាល ខ្ញុំមកយើ ដឹងថាខ្ញុំនឹងស្អីអីអត់ អីគេចុះកន្លែងនេះលីហេងក៏បានសរសេរនៅ sponsor ប៉ុន្តែដោយសារតែ sponsor unavailable អញ្ចឹងខ្ញុំក៏បានលុបចេញ អូនៅនេះក៏ដៅមែនតើអ្នកនរគ្នាឡៃតង់35អង្សាសេហើយបាញ់ក៏បាញ់ក្តៅក៏ក្តៅសោះស្អាប់ខ្លាំងមែនតើខ្ញុំពិតជាចង់ដូរខោអាវខ្លាំងមែនឥឡូវនេះ អញ្ចឹងបន្ទាប់ពីខ្ញុំបាទធ្វើការតស៊ូព្យាយាមអស់ជាច្រើនម៉ោងក្រោមកម្ដៅថ្ងៃបែកញើសក្លិនខ្លួនស្អុយចង់ពុលសន្លប់តាមផ្លូវម្ដងម្ដងទីបំផុតខ្ញុំក៏បានសម្រេចចិត្តថាខ្ញុំដូរអាវហើយហ្វែ ចង់និយាយថាអញ្ចឹងឥឡូវនេះគឺខ្ញុំបានដូរអាវថ្មីហើយអញ្ចឹងមានន័យថាខ្ញុំចាញ់ challenge 48ម៉ោងហ្នឹងហើយអញ្ចឹងសរុបមកវិញបានប្រហែលជា10ម៉ោងអញ្ចឹងបានតែ38ម៉ោងទេណាគ្នាអើយហឺជំនាញហើយហៀងអីបជាខ្ញុំធ្វើអីក៏បានដែរ ឲ្យតែសុំ Instagram គេមួយ ចុយ ខ្ញុំ ធ្វើអីគ្នាឯងបានណា ទៅដូររបស់ ណាគេអ៊ីវណាគេ អត់ទេទៅដូររបស់អ្នកនៅម៉ាឡេហ្នឹងឲ្យបានម្នាក់ ដូរ ដូរឲ្យក៏បាន 100 ដែរដូរមួយ100 ចុយអូយបាក់មែន អញ្ចឹងខ្ញុំឲ្យដកលក្ខខណ្ឌពីស៊ីងវិញ អញ្ចឹងកាត់ដែរ បជានិយាយលេងណានិយាយលេងឲ្យអ៊ីវស៊ីងចម្ងាយ50ម៉ែត្រប្រហែល5ម៉ែត្រហ្នឹង អេ5ម៉ែត្រឡវាយអើយតាឥឡូវដូរលុយដូរលុយអ្នកនៅម៉ាឡេស៊ីត្រូវណាគេក៏បានឲ្យនៅម៉ាឡេស៊ីអញដូរគ្នាឯងដូរលុយ100មែនបងមានអីដូរមួយ100អត់បងមិញស្រេងអត់មានប្រាប់ទេថាដូរមួយប្រជាជនម៉ាឡេស៊ីគាត់ថាដូរអ្នកនៅម៉ាឡេស៊ីអញ្ចឹងប្រជាជនខ្មែរនៅម៉ាឡេដូរឲ្យ1000យេ អូយខាតខ្លាំង សល់តែមួយទៀតចេះឥឡូវនៅសល់ challenge មួយទៀតហាហៀងបខំខ្ញុំខ្លាំងខ្ញុំត្រូវតែជំនះភាពខ្លាហាអីជំនះភាពភ័យខ្លាចអូ Wait, wait, I see ចុំក្នុងសាគេ What the hell, man? Hello, can I take video? Okay. So it sounds strange, sound weird. Like, can I have your Instagram, please? Oh yeah, sure, Yeah, no problem. sure. Oh. Can I, Oh, hey, just show me. Okay, I'll follow you on Instagram. What's your name? អូប្រជាជនម៉ាឡេស៊ីគឺចិត្តល្អខ្លាំងមែនទែនខ្ញុំទៅដល់សុំ Instagram គាត់គាត់ឲ្យហ្មងអាល្អហ្មងគាត់អើយតែម្នាក់នេះមានសង្សារបាត់ហើយ Follow បើចង់តាមដានទៀត។